ពណ៌គឺកម្មបង្កើតលោកីកម្មជាហេតុហេតុខាងដើមនាំឲ្យកើតលោកីអញ្ចឹងកម្មជាហេតុលោកីជាផលអានឹងធំវាណាគឺកម្មនឹងជាហេតុអាធំវាណាកម្មទាំងមូលណាលោកីទាំងមូលស្អីស្អីដែលកើតតាមទ្វីតជាភ្នែកច្មោះដែលឲ្យយើងដឹងហ្នឹងគឺលោកីយល់ទេអញ្ចឹងអាធំទាំងហ្នឹងកម្មគឺកលបវិលមកចេញកម្មហើយលោកីគឺអាទាំងអស់ស្អីស្អីទាំងអស់គឺលោកីយល់ទេធម៌គឺកម្មបង្កើតលោកីកម្មគឺកម្លាំងចេញពីកលបវិលទាំងអស់សរុបកម្លាំងសរុបយល់ទេដូចម៉ាស៊ីនភ្លើងអញ្ចឹងណាម៉ាស៊ីនភ្លើងប្រឆេះមកចេញភ្លើងសរុបយល់ទេប្រមាណគីឡូវ៉ាត់ប្រមាណពាន់វ៉ាត់អានឹងសរុបដល់ពេលភ្លើងយើងប្រើតិចតិចយើងប្រើដោតទូរស័ព្ទដោតអីហ្នឹងក៏ភ្លើងដែរអានឹងក៏កម្មដែរយល់ទេអំពើហ្នឹងក៏កម្មដែរយើងនិយាយទៅយើងធ្វើកាយវិការទៅក៏កម្មដែរប៉ុន្តែកម្មផលហ្នឹងមិនមែននិយាយកម្មហ្នឹងទេនិយាយពីកម្មសរុបកម្មសរុបយល់ទេកលាបៈវិលមកចេញកម្មបើវាចេញកម្មអាធំហ្នឹងអញ្ចឹងវាចេញលោកីក៏ធំដែរវាចេញសរុបយល់ទេលោកីទាំងអស់អញ្ចឹងកម្មផលហ្នឹងគឺកម្មជាហេតុលោកីជាផលយល់ទេសិក្សាឲ្យយល់ពីកម្មផលហ្នឹងគឺសិក្សាឲ្យយល់ពីហេតុផលគិតឲ្យឃើញថាកម្មជាហេតុលោកីជាផលលោកីជាស្អីស្អីស្អីទាំងអស់ដែលដឹងតាមទ្វាទាំង5តាំងពីរូបតាំងពីសំឡេងតាំងពីអីអីទាំងអស់ស្អីប្រព្រឹត្តទៅក្នុងលោកីទាំងអស់យល់ទេអានឹងជាផលដែលបង្កើតដោយហេតុវាគឺកម្មហ្នឹងអញ្ចឹងរឿងរ៉ាវតូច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 វានៅតែក្នុងកម្មផលហ្នឹងយល់ទេគិតតែឃើញចុះមកស្ដាប់ការបញ្យលធัวគឺពូបញ្យលប្រពុតបញ្យលហើយយើងគិតឲ្យដឹងថាពូថាប្រពុតហ្នឹងចង់និយាយប្រាប់យើងពីរឿងអីទៀមទាការយល់អត់មានទៀមទាការចាំទេយល់អត់គឺកម្មជាហេតុអាធំចេញលោកីជាផលអញ្ចឹងអារឿងតូចតូចទាំងអស់គឺកើតក្រោមហេតុនឹងផលលោតដំណើរវាដំណើរហេតុផលជានិច្ចកាលយល់អត់រឿងស្អីក៏ដោយវាមានដំណើរហេតុផលមកវាថៃបានហែងវាយគេថៃបានហែងអីគេវាមានហេតុផលមកវាអញ្ចឹងវាមិនដែរអត់ហេតុទេអញ្ចឹងរឿងទាំងអស់ដែលហែងធ្វើវាអត់ទាន់ខុសទេគឺត្រូវសួររកហេតុវាសិនយល់ទេលួចគេក៏មិនខុសស្លាប់គេក៏មិនខុសជេរគេក៏មិនខុសសួររកហេតុអីបានជេរយល់ទេបើខ្សែវិញ្ញាណសុទ្ធស្អាត
ហេតុវានឹងគឺមកពីហេតុផលនងឲ្យឲ្យតែអារម្មណ៍អញគឺហេតុរបស់វាគឺហេតុមកពីអញយល់ទេគឺរឿងរបស់អញអូចូលគណៈបកហ្នឹងឯងមកឲ្យគេការពារគណៈបកហ្នឹងមើលឃើញវានិយាយឃើញទេអញឯងខុសហ្នឹងមិនហេតុផលទេមិនហេតុផលកម្មបង្កើតលោកីទេកម្មបង្កើតលោកីត្រូវហេតុផលវាវាអត់មានអញមានតែវិញ្ញាណឯងដែលគិតថាហេតុផលទៅដឹងយល់ទេប៉ុន្តែអារម្មណ៍អញចូលខ្លួនភ្លាមគឺថាហេតុផលវាសើអញហេតុផលវាព្រោះមានអញជាហេតុយល់ទេធ្វើទៅប៉ះអញខឹងធ្វើទៅបានប្រយោជន៍មកអញល្អអញជាហេតុយល់ទេវាលែងទៅជាហេតុផលហើយមានតែពីរទេកាលណាមានអញក្នុងអារម្មណ៍ហេតុផលវាមានតែពីរទេហេតុផលមកពីអញហើយរកបំអញបើមិនហេតុផលមកពីអញទេលេះលេះបងអញធ្វើមិនទៅក្រៅពិភពទៅហៅលេះហៅលេះយល់ទេលេះបើមិនចឹងទេហេតុផលវាហេតុផលអញយល់ទេវាអត់រលេះទេវាអត់ដឹងទេក្នុងអារម្មណ៍វាវាអត់ដឹងរលេះទេយល់ទេវាស្មានត្រូវហើយគឺចូលគណៈបកនោះវាមានហៅលេះណាគឺចូលគណៈបកនោះមកឲ្យគេការពារគណៈបកនោះគណៈបកហែងហែងការពារសមាជិកគណៈបកហែងដែរដូច្នេះអញត្រូវតែការពារសមាជិកគណៈបកអញដែរអត់ទេយើងមិនមែនការពារសមាជិកគណៈបកយើងព្រោះនឹងជាសមាជិកគណៈបកយើងទេព្រោះវាត្រូវយល់ទេគណៈបកអញគឺបង្កើតមកត្រឹមត្រូវយល់ទេដល់ពេលមកវាយឲ្យត្រឹមត្រូវនឹងខុសទោះបីជាសមាជិកគណៈបកអញទៅរំលោភលើសមាជិកគណៈបកហែងក៏ត្រូវតែអញរកខុសត្រូវដែរអានេះបានត្រូវព្រោះកម្មវិធីហ្គេមនេះគឺអត់មានអត្តាទេយល់ទេអត់មានអារម្មណ៍អញទេមានតែវិញ្ញាណយល់ទេអញ្ចឹងក្មួយត្រូវគិតឲ្យយល់គឺស្អីក៏ដោយវាត្រូវមានហេតុផលខាងដើមយល់ទេដែលត្រូវតិដ្ឋិការយល់មួយវាត្រូវមានហេតុផលខាងដើមយល់ទេបើមានហេតុផលខាងដើមហើយតើក្មួយចាំបាច់ត្រូវយកតិដ្ឋិនោះមកផ្ទៀងនឹងគេនិយាយទៅស្ដាប់អ្នកនេះស្ដាប់ដល់នោះចាំបាច់យកតិដ្ឋិទៅទៅអីយល់ទេគឺថាផ្ទៀងនឹងហេតុផលគេបោកហេតុផលនោះត្រូវឬអត់ក្នុងអារម្មណ៍របស់ក្មួយគឺស្លាស់ស្លេវវាអត់ស្ពាយយកតិដ្ឋិមកយល់ទេអង្ការពីរៀនគ្រូអភិធម្មគ្រូអភិធម្មនិយាយមិនអញ្ចឹងអានោះចេះទេមិនយល់ទេចេះចាំយល់ទេអញចេះមកអញ្ចឹងហើយអានោះមិនយល់ណាយល់ទេក្នុងរឿងហេតុផលត្រូវយល់ទាំងអស់យល់ហេតុយល់ផលនោះយល់ទេយល់ហេតុយល់ផលដូច្នេះហើយចាំបាច់ចាំទៅយល់ទេពេលគេនិយាយអាណាក៏ដោយនិយាយមកក្បាលយើងនឹងចាំបោកហេតុផលយល់ទេគិតតាមតាណាពូនិយាយគិតឲ្យឃើញថាពេលនិយាយ
អត់មានត្រូវទុកស្អីដែលយកទៅផ្ទៀងទេគឺក្បាលហែងហ្នឹងជាកាល់ស្យូយល់ទេក្បាលហែងជាទ្វារមនោចាំបោកហែផលយល់ទេក្បាលហែងជាកាល់ស្យូកាល់ស្យូត្រូវទុកទិន្នន័យអីនឹងក្នុងកាល់ស្យូដែរហាពីបោក7ហែងទុក200នៅនោះហែងទុក200 300 400អញ្ចឹងហើយបោកមិញត្រូវហែងនោះយល់ទេបោក2បោក2 4ហ្នឹងហើយតែហែងចាំតែ200ហ្នឹងយល់ទេអត់មានត្រូវទុកស្អីក្នុងអារម្មណ៍ហែងទេតែទុកក្នុងអារម្មណ៍ហែងពេលស្ដាប់គេហែងផ្ទៀងហ៎យល់ទេអានឹងងាប់ហែងឃើញពួកពាក់អាវសសយាយយាយហ៎នេះអភិធម្មមានស្ដាប់យល់មួយដែរគាត់ណែនពេញក្បាលគាត់មានចំណេះដឹងរបស់គាត់យើងអត់មានចំណេះដឹងទេយើងសើយល់ហ្នឹងយល់ពីដំណើរហ្នឹងអត់មានរៀនចំណេះដឹងចេះចាំទេឲ្យតែលឺតែចេះចាំហ្នឹងគឺពួកអញនិយាយមួយគ្នាបានពួកចេះចាំហ្មងយល់ទេចំណែកយើងក្បាលមួយនេះគេហៅទ្វារមនោទ្វារមនោមានន័យថាជាកាល់ស្យូយល់ទេវាមនោគឺក្បាលនឹងអាចគិតហេតុផលបានគាត់ដំណើរដំណើរដូចទឹកហូរអញ្ចឹងវាហូរចេះតែរៀងទឹកខើមចេះដល់ពេលទឹកហូរហើយមកផ្ទះមកលើហេខុសដំណើរហើយស្គាល់ដំណើរយល់ដំណើរដំណើរមានន័យថាអញ្ចឹងដំណើរវាអញ្ចេះអ្នកណាចុងហេអូនៅសុកសុកសេះតែទឹកលីដូកហ្មងមានឈួតបើមិនឈួតទេតើឃើញអីមួយនៅសុកសុកសេកហ្មងកើតទេហើយនៅសុកសុកសេកបើនៅសុកសុកសេកត្មងណាហើយព្រឹត្តិការជុំវិញពិភពលោកអត់មានអីទៅអស់ជួយសេកកើតទេខុសដំណើរវាយល់ទេសេកតែឯងចង់មិនទៅកើតវាទល់ពិភពលោកប្រទេសនេះលិចអញ្ចឹងប្រទេសនោះលិចចុះចុះខ្សែនេះចុះខ្សែនោះចាយល់ទេអានោះបានគេហៅហែងចេះវិភាគដំណើរវាមិនដែលខំវិសាសេចតែឯងគេមកទេវាទល់ពិភពលោកវាមិនស្រួលដែរយល់ទេអានោះឲ្យបានហែងយល់ថាកម្មអ្នករៀបចំយល់ទេពូស្រែកនោះកម្មរៀបចំដែរណាយល់ទេព្រោះពេលនោះពូអត់បានគិតទេពូប្រាប់ហើយប្រាប់ទៀតថាសត្វសោយអត់គិតទេគិតឲ្យមានចេតនាគឺផ្គងឡើងកងចេតនាគឺមូកម្មទុកហើយបើវិសັດសោយវាបានអីមូកម្មទុកបើវិសោយហើយយល់ទេបើវាទៅមានចេតនានៅសັດសោយនោះទៀតសោយទៀតសោយទៀតឲ្យមានចេតនាយល់ទេសັດសោយអត់មានចេតនាទេមានអារម្មណ៍មិនអញ្ចឹងហ្មងយល់ទេអញ្ចឹងកម្មហ្នឹងវិចង់រៀបចំឈុតឆាកហ្នឹងឈុតឆាកអាលិចទឹកនោះឲ្យពូស្រែកអញ្ចឹងបើឲ្យពូនៅក្នុងសបកសត្វសាងពូត្រូវគិតយល់ទេគិតសិននោះពូកំពុងតដេកដេកដេកពូលឺហ្មងហើយមានអារម្មណ៍ថាទឹកលិចទៅយល់ទេហើយក៏ស្រែកទៅហើយកូនហៅចៅហ្មងយល់ទេហែងអយុលពីដំណើរសាច់រឿង
យល់ទេអូពូនៅសុកសុកស្រែកថ្មងអញ្ចឹងមិនត្រូវទេយល់ទេតើពូគាត់ឃើញអីហេះយល់ទេបើហែងមិនយល់ទេចាំស្ដាប់ពូនិយាយហើយហែងបោកហេតុផលទៅហែងយល់ពីដំណើរទៅអូពូគាត់និយាយនឹងវាត្រូវដំណើររឿងវាចុងមែនហែងអត់ព្រមស្ដាប់ដំណើរហែងអត់ព្រមស្ដាប់ហេតុផលវិញ្ញាណដែលអត់ត្រូវការធ្វើមនុស្សអត់ត្រូវការធ្វើខួរនឹងចេះបោកហេតុផលទេខួរនឹងដឹងតែអារម្មណ៍៣យ៉ាងស៊ីខ្លាចងាប់ហើយរួមភេទធ្វើម៉េចឲ្យបានស៊ីធ្វើម៉េចគិតឲ្យមានសុវត្ថិភាពចូលគណៈបកនេះចូលគណៈបកនោះឲ្យយើងមានសុវត្ថិភាពអញ្ចឹងគ្មានគិតរឿងខុសត្រូវទេយល់ទេគឺថាសត្វនោះសត្វតែសត្វចាញ់ហ្គេមទាំងអស់ព្រោះច្រឡំតែខ្លួនឯងជាសត្វអត្តាក្នុងខ្លួនវាយល់ទេមិនមែនជារបស់មួយដែលមានវិញ្ញាណរស់ខុសយល់ទេរស់ខុសកម្មវិធីហ្គេមគេវាថាលោកកៃនឹងមិនមែនជាហ្គេមទេលោកកៃនឹងពិតអាហ្នឹងក៏ហេតុផលដែរអូប្រហែលពូវាសនាហ្នឹងហើយគាត់និយាយអញ្ចឹងគាត់មានលុយមួយកណោដែរមិនក៏គាត់ថាហ្គេមយល់ទេមានគាត់ឈួតបើអត់ឈួតទេមានមិនចង់អីមានយើងយល់មិនបានយេបើគាត់និយាយធំទៅមានយើងមានយើងយល់មិនបានហើយតែពេលអារម្មណ៍អញអាយើងនឹងមិនបានទេឲ្យទៅចូលទៅខាងយើងបានទេឲ្យទៅចូលទៅខាងវាថាកុំប៉ះអាខាងអាក្រក់ទៅវាយល់ទេសោមនុស្សអូខេអូខេគេទៅយោអញអត់គេទៅយោហូចហិនហើយគេយោអូអញឈរចំហេតុនោះយល់ទេគឺថាបើគេនិយាយធំទៅមានតែហែងយល់មិនបានហេអត់ហើយអញនឹងមិនព្រមហ្មងអាខ្ជាកាលពីមុនគាត់និយាយអាខ្ជាកាលពីមុនធំទៅដល់ពេលសឹកការប្រពន្ធទៅលប់ដល់ពេលយើងគិតយល់យើងគិតយល់ពីសន្តានសន្តានមនុស្សអត់ប្រែប្រួលទេអាខ្ជាតែអញ្ចឹងតាំងពីយូរទៅយល់ទេប៉ុន្តែសកម្មភាពតាមកាយនិងវាចាគាត់មើលតាមកាយនិងវាចាសមតិគឺល្អដល់ពេលសឹកការប្រពន្ធទៅគាត់ឃើញស្រួលដល់ពេលអញ្ចឹងរឿងត្រឹមត្រូវបងប្អូនគិតមើលត្រូវបន្ទោសពីណាខ្លួនឯងទេយល់ទេខ្លួនឯងទេមើលមិនយល់អញ្ចឹងបានខ្ញុំនិយាយថាមនុស្សដែលមិនចេះខុសអត់បន្ទោសខ្លួនឯងហ្នឹងគេហៅអត់កំណើតមិនដែលចេះខុសអត់កំណើតយល់ទេបើវាខុសមែនបើវាឯងខុសមែនគិតទៅគឺមកពីអញយល់ទេមកពីខ្លួនយើងអីអញមើលខ្ជាថាគាត់បើគេថែមទាំងប្រាប់ហេតុផលឡើងច្បាស់លាស់ថាខ្ជាល្មិចមិនយូរហើយប៉ុន្តែយាយឯងមិនយកពាក្យគេទៅគិតពិចារណាយល់ទេបើគាត់ណាជាមនុស្សមានកណើតទៅដេកកងថ្ងាស់គិតអញមែនណាគេនិយាយកាលពីមុនថាខ្ជាចេះហើយអញអត់គិតគេមិនឲ្យយើងយកតាមពាក្យគេទាំងអស់ណាគេគ្រាន់តែឲ្យយើងយកពាក្យគេទៅគិតមើលវាត្រូវខុសយល់ទេគឺគាត់អត់ចេះគិតអត់អាច
គិតហេតុផលបានទេយល់ទេគាត់ជួយខ្លួនគាត់បានឬមិនបានក្នុងពេលគាត់កើតជាមនុស្សហ្នឹងអ่ะព្រោះទ្វាមនុស្សហ្នឹងទ្វាខួរហ្នឹងទោះបីវិញ្ញាណហ្នឹងវាជាវិញ្ញាណសត្វដែលរឆានរូបប្រែតវាវរចនាខួរហ្នឹងឲ្យអត់ចេះគិតហេតុផលទេតាមសភាពរបស់វិញ្ញាណហ្នឹងកាលវានៅជាសត្វគោសត្វក្របីហ្នឹងវាចេះគិតហេតុផលដែរដល់ពេលវាកើតមកជាមនុស្សយកកំណើតជាមនុស្សវាខួរវាធ្វើដូចសភាពលក្ខណៈរបស់វិញ្ញាណសត្វគោនោះកម្មជ្ជរូបមានន័យថាវិញ្ញាណកម្មជាអ្នកច្នៃរូបប៉ុន្តែក្បាលហ្នឹងអាចអាប់ដេតបានយល់អត់ក្បាលមនុស្សក្បាលគោមិនអាប់ដេតបានយល់ទេអ្វីបាត់តែកម្មជាអ្នកច្នៃរូបក្បាលជាអ្នកច្នៃដោយកម្មដោយវិញ្ញាណគឺថាវិញ្ញាណប៉ុណ្ណឹងហើយធ្វើក្បាលធំវាអលងយល់ហើយកម្មមជ្ឈរូបបើក្បាលអញវិញ្ញាណអញវាធំទ្វាមនុស្សវាតលាយអញ្ចឹងដាក់ក្បាលមកអន់គឺថាវិញ្ញាណរុកក្នុងក្បាលឡើងដាច់សរសៃឈាមអស់យល់ទេខុសសំណុំយល់ទេកម្មជាអ្នកច្នៃរូបកម្មមជ្ឈរូបយល់ទេវាច្នៃរូបទៅតាមសភាពរបស់គូយល់ទេដល់ពេលអញ្ចឹងក្បាលនោះមិនចេះគិតហេតុផលណាប៉ុន្តែបើវាគំរឹងណាវាអង្គុយស្ដាប់យើងយូរដោះអាប់ដេតបានយល់ទេព្រោះមានឱកាសបានកើតជាមនុស្សសត្វទុក្ខតេភពសំណាងណាស់ហើយកើតជាមនុស្សហើយមកទាន់ពពុតឬពូទៀតយល់ទេប៉ុន្តែតើវាចេះជាងពូចេះជាងពពុតទៀតសត្វនោះហើយទៅរហេតុផលទៅទេមកខំវាសាឈួតនោះប៉ុន្តែរហេតុផលទៅទេនោះចេះនោះចេះសពគ្រប់ទាំងអស់អញ្ចឹងបានវាទៅរួចទេបើហែកមានប្អូនចុងឬក៏មានម៉ែចុងមានឪចុងយកគាត់មកឲ្យគាត់ទទួលស្គាល់ថាគាត់នឹងល្ងងមែនណាម៉ែអង្គុយស្ដាប់ម៉ែស្ដាប់មែនតើណាដល់ពេលគាត់ស្ដាប់ពូនិយាយគឺជាពាក្យសម្ដីនៃអារម្មណ៍បោកហេតុផលយល់យល់ទេវាមនុស្សពូអត់មាននិយាយស៊ីទេនិយាយខ្លាញ់ងាប់ទេនិយាយធ្វើមិនបានរួមភេទទេយល់ទេពាក្យសម្ដីរបស់ពូទាំងអស់សត្វតែពាក្យសម្ដីនៃអារម្មណ៍បោកហេតុផលយល់សត្វតែពាក្យសម្ដីនៃទ្វាមនុស្សយល់ទេដល់ពេលអញ្ចឹងគាត់ស្ដាប់អត់យល់ទេវិញ្ញាណវិលខមៈមិនមែនទ្វាមនុស្សផងវិញ្ញាណវិលខមៈដឹងសមតិដឹងមិនមែនដឹងដោយបោកហេតុផលយល់ទេយល់ទេដល់ពេលអញ្ចឹងបើគាត់ព្រមទទួលឲ្យគាត់ព្រមទទួលមិនគាត់អង្គុយស្ដាប់ហ្នឹងដល់គាត់អត់ព្រមទទួលទេណាដូចសាំងលេងវាថាខ្ញុំតាមពូយូហើយតាមតរូកហ្នឹងតាមតរវកហ្នឹងមនុស្សគឺវិញ្ញាណវាមានតាមជាអារម្មណ៍ហ៎បើវាតាមថាពូត្រូវឲ្យវាដាក់អារម្មណ៍ថាពូចេះជាងយល់ទេបើវាដាក់ធំតាមួយថ្ងៃពីរថ្ងៃកន្លះខែមួយខែវាសាប់យល់បាត់ហើយយល់ទេប៉ុន្តែវាមកស្ដាប់មែនវាច្រឡំ
វាច្រឡំឃើញរូបកាយវាមកនោះវាថាទឹកលិចលោកខ្ញុំទៅខ្ញុំតាមពូរហូតពើមានត្រូវណាពូក៏អត់ត្រូវផងបើហែងដើរតាមពូទៅរូបហ្នឹងយល់ទេអាការយល់បើហែងមិនមានអារម្មណ៍ថាពូត្រូវដាក់ក្នុងចិត្តហ្នឹងហែងដាក់ចិត្តហ្នឹងដាក់ពូត្រូវពូចេះចឹងមែនណាវាចង់មែនណាត្រូវហ៎មិនដាក់ខុសទេណាក្នុងការដែលមានពពុទ្ធឬមានពូនឹងសញ្ញាគុណនឹងហើយចាប់ឲ្យបានសញ្ញាគុណរបស់អ្នកទាំងពីរនឹងហើយចាប់ឲ្យបានសញ្ញាគុណនឹងមានកណ្ណាគុណមានបញ្ញាគុណមានវិសុទ្ធគុណបើសញ្ញាទាំង3ទាំងអស់ហើយចាប់ឲ្យបានហើយសិនល្អជាងហើយងប់ហើយសញ្ញាព្រះទិដ្ឋនឹងសញ្ញាអ្នកបំភ្លឺនឹងសញ្ញាគុណពាក្យសម្ដីរបស់ពូទាំងអស់ហើយទៅស្ដាប់តាំងពី LDP មកសត្វតពីសម្ដីនៃការបោកហេតុផលយល់ទាំងអស់មុននឹងពូសន្តឋានរឿងក៏ដោយអ្នកណាមួយក៏ដោយដែលពូសន្តឋានថាចេះឬមិនចេះពូឲ្យជាហេតុផលហេតុផលនេះវាចេះហើយនេះបុគ្គលនឹងចឹងហើយពាក្យសម្ដីនៃអារម្មណ៍យល់បោកហេតុផលពាក្យសម្ដីដែលមានហេតុផលបញ្ជាក់អំពីអ្វីដែលយើងនិយាយនឹងគឺមានន័យថាមនុស្សនេះនិយាយមានភ័ស្តុតាងណាបីយល់ទេហេតុផលហ្នឹងគឺភ័ស្តុតាងហើយភ័ស្តុតាងសម្រាប់វិញ្ញាណវិលត្រូវមាក់គិតហេតុផលដឹងដល់គិតហេតុផលយល់ទេអ្នកនិយាយមានហេតុផលហ្នឹងគឺអ្នកនិយាយមានភ័ស្តុតាងណាហើយមើលអានិកវ័នមើលស្អីជាអុក្រិតជនអីថាគេយកទៅមកយល់ទេគ្មានហេតុផលទេអត់មានស្អីគ្រប់ត្រួតពាក្យសម្ដីវាទេយល់ទេហើយអាកូនសិស្សវានឹងលប់ដូចគ្នាចង់ថាគេយកថាគេយកក្មួយឯងគិតក្នុងខ្លួនក្មួយឯងទៅក៏ដឹងដែរអូមានសិលសិលលធរអូឃើញកូនកំមុំគេឃើញអីដើរថាមាននេះយកប្រអីគេមនុស្សយកប្រអីគេថានចេះថានចុះមានសិលហើយមានសិលហើយសិលគឺគិតឲ្យយល់ហើយនិយាយតាមនោះយល់ទេឲ្យដឹងខិតផលគេច្បាស់លាស់ផងឲ្យមុនថាគេនោះសមាវិចាសិលយល់ទេអានេះគិតមិនយល់ផងឲ្យថាពាក្យសម្ដីពូជាពាក្យសម្ដីនៃអារម្មណ៍បោកខិតផលយល់អញ្ចឹងជាពាក្យសម្ដីនៃទ្វាមនោនៃការដឹងដោយទ្វាមនោអញ្ចឹងឲ្យយកម៉ែឲ្យមកយកប្អូនឲ្យមកយកអាណាមកគឺថាក្បាលវាដែលមិនដែលចេះគិតហេតុផលវិលខំមាក់យល់ទេដល់ពេលមកស្រាប់ពូនិយាយពីដំបងដៃនិយាយពីតឹងដូចម៉ាស៊ីនឯងអត់ដាក់ប្រេងវិញគាំងលវយតឹងប៉ុន្តែឲ្យតែបានវិលហើយហើយចាំមើលតរួចខ្លួនដែរអាវ៉ាឡើងពីទុក្ខតេភពមកសុខតេភពហើយយល់ទេវិញ្ញាណវិលត្រូវមាក់ដឹងនៅគិតហេតុផលទៀងខ្សែអារម្មណ៍នោះគឺពីខុមមាក់នោះមកត្រូវមាក់វិញហើយយល់ទេគាត់ភ្លេចខ្លួនទៅគាត់ស្ដាប់ទៅគាត់ស្លងអារម្មណ៍ណាគាត់ស្លងអារម្មណ៍គាត់ឈប់គិតពីរឿងអ្វីដែលគាត់ចេះអ្វីដែលគាត់ជួលថាចង់ហើយយល់ទេគឺគាត់ទៅជាវិញ្ញាណទៅទេគាត់ភ្លេចខ្លួនទៅទេវិញ្ញាណទៅទេវិញ្ញាណទៅទេស្ដាប់សាពូបយល់នោះគឺគាត់វិលត្រូវមាក់មកហើយអញ្ចឹងសំខាន់ណាក្មួយអានឹងស្ដាប់ដោយស្មោះត្រង់នឹងស្ដាប់ដោយស្មោះត្រង់មានន័យថាក្នុងអារម្មណ៍នឹងអត់មានតថេ
អត់មានយល់ទេអត់មានយល់ស្អីមួយទេអត់មានស្អីទៀងព្រោះតថៈរបស់យើងក៏មានហេតុផលដែរយល់ទេតថៈរបស់យើងមានហេតុផលហើយអញ្ចឹងចាំបាច់ស្ទៀងតថៈទេស្ទៀងហេតុផលទៅហេតុផលហេតុផលហេតុផលបើលោតហេតុផលនេះត្រូវលបោតថៈនឹងយើងព្រឹបរឿងតែមួយប៉ុន្តែយើងធ្លាប់យល់ថាអញ្ចេះដល់ពេលគេនិយាយមិនមានហេតុផលអញ្ចេះលបោតថៈនឹងបាត់ហើយបើហេតុផលថ្មីហើយអូអញយល់មុនខំយល់ទេប៉ិនបើហើយរៀនចេះចាំមិនកើតតែហើយរៀនហើយមានរៀនយល់ទេអត់មានយល់ហេតុផលផងអញ្ចឹងតថៈហើយនោះមិនមែនតថៈលងលងតថៈវាអត់មានស្រាយមុខមុខមុននឹងមានតថៈហេតុផលហេតុផលហេតុផលតថៈដល់ពេលហើយអន់លងអត់មានហេតុផលផងជឿយកថ្មងដោយមីងក៏ថាគ្រូគេនិយាយថាព្រះអនាគាខំវាសនានឹងជាព្រំរក្សាលោកបើជាព្រំរក្សាលោកជាព្រះអនាគាយល់ទេព្រោះគេដឹងគ្រប់គ្នាព្រំរក្សាលោកនឹងព្រំអនាគាយល់ទេព្រំរក្សាលោកនឹងព្រំអនាគាមិនសោតាមិនសក្តិអនាគាចិត្តអរហន្តណាព្រំរក្សាលោកយល់ទេព្រះអនាគាអស់កំហឹងអលីងហើយជោគខំវាសនានៅកំហឹងពេញខ្លួននោះព្រះអនាគាកើតដែរអញ្ចឹងគឺថាបើគេប្រាប់អញ្ចឹងគេអត់បញ្យលហេតុផលគាត់ចាំមើលពូបញ្យលហេតុផលពូប្រាប់ថាកម្លាំងធាតុទាំង4ណាដីទឹកភ្លើងខ្យល់ហ្នឹងក្នុងកម្មវិធីហ្គេមហ្នឹងគេទុកឲ្យប្រើតើមានទោសហ្នឹងណាអត់មានទោសទេប្រើបានទាំងអស់ចុះបង្កើតបានធ្វើអីចុះយល់ទេកម្លាំងធាតុភ្លើងទុកឲ្យប្រើតើប៉ុន្តែប្រើដោយខ្សែអារម្មណ៍អត់អញយល់ទេបើហើយគិតហើយខ្សែវិញ្ញាណវិលត្រូវមាក់ហើយឡើងទៅគិតគិតបានបញ្ញាយល់ទេបានបញ្ញាហើយក្តៅកាហាយដាក់ពងពងអញ្ចឹងអាភ្លើងអញ្ចឹងមិនមែនទោសៈទេអទោសៈកម្លាំងធាតុភ្លើងជាទោសទោសៈឃើញទោសហើយទោសទោសៈកម្លាំងធាតុភ្លើងទោសៈកាណាវិញ្ញាណវិលខមៈយល់ទេភាសាវេទនាវេទនាឲ្យតណ្ហាតណ្ហាឲ្យបានឡើងទៅគិតភ្លើងទោសៈពេញបឹបយល់ទេនេះពូបញ្យលហេតុផលហេតុអីបានពូខឹងគឺពូខ្សែវិញ្ញាណវិលត្រូវមាក់គិតហេតុផលឲ្យបានខឹងបើគិតឃើញរឿងទៅខឹងហើយមិនខឹងមិនភ្លើងគេទុកឲ្យខឹងអញ្ចឹងតើអូបើភ្លើងទាំងអស់សត្វតូសទាំងអស់ភ្លើងមិនដុតដំបាយស៊ីបានយល់ទេបើភ្លើងទាំងអស់សត្វឆេះទៀះយល់ទេកំឡុងធាតុភ្លើងបើហែងជាវិញ្ញាណសត្វហែងប្រើទៅទៅកម្មវិធីហ្គេមគេនេះធំជាងគេបំផុតគឺមួយវិញយល់ទេមិនមែនធំជាងគេបំផុតគឺសម្លាប់មនុស្សទេមិនមែនធំជាងគេបំផុតគឺជេរទេធំជាងគេបំផុតគឺវង្វេងអូវិញ្ញាណវិលត្រូវមាក់ហើយហ្នឹងគិតថាផលយល់ហ្នឹងហើយបានជេរហ្នឹងជេរត្រូវយល់ទេត្រូវអញ្ជេររឿងខ្លានោះអានោះធ្វើខូចជាមួយហែងអញ្ចឹងអញ្ចឹងអញជេរអានោះអត់ត្រូវទេយល់ទេអញអត់ដៃហែងទៅជេរបានត្រូវយល់ទេបើហែងមិនជេរអានោះអញវាយហែងមិនត្រូវយល់ទេអញវាយហែងហើយបែរអានោះទៀតមិនត្រូវគិតហេតុផលអញ្ចឹង
អានោះវាធ្វើអញ្ចឹងដែរហែងអញទៅជេរវាអត់ទៅទេហែងទៅជេរមិនត្រូវអូសដៃហែងទៅជេរហែងមិនទៅជេរជេរហែងយល់ទេជេរហែងមិនត្រូវគិតហេតុផលអត់វង្វេងយល់ទេកម្មវិធីហ្គេមនេះគឺអត់វង្វេងសមាទិដ្ឋិការដឹងដោយគិតហេតុផលយល់សមាទិដ្ឋិហែងគឺទិដ្ឋិឯគិតយល់វិញ្ញាណដឹងទ្វាដឹងជារមហើយយល់ទេវិញ្ញាណដឹងនឹងទ្វាដឹងជារមហើយប៉ុន្តែការដឹងត្រឹមត្រូវរបស់វិញ្ញាណគឺវិញ្ញាណដឹងជារមនឹងខួរឃើញសមាទិដ្ឋិហ្គេមនេះជាហ្គេមសមាទិដ្ឋិយល់ទេសមាទិដ្ឋិហើយវាហ្គេមមច្ឆាទិដ្ឋិអញ្ចឹងបានពូនិយាយថាចាញ់ហ្គេមនឹងធំជាងគេបំផុតតែមិនសម្លាប់មនុស្សទេសួរខ្ជាថ្ងៃបោះពេញពីងនឹងបាប្រអត់បើខ្ញុំរោស៊ីសន្តាគារអញ្ចឹងខ្ញុំបាញ់រុយបាញ់មូសអីទៅមិនទៅនៅតែអានឹងថាធំជាងគេក្នុងកម្មវិធីហ្គេមនេះគឺរឿងចាញ់របស់វាគឺវង្វេងមោហៈយល់ទេមោហៈកំហឹងជាទោសកំហឹងជាទោសឲ្យតែមានមោហៈឲ្យតែមានអារម្មណ៍ច្រឡំថាអញជាសត្វអានឹងមោហៈយល់ទេកំហឹងទោសយល់ទេចង់បានទាំងអស់ជាលោភៈលោភៈក៏ភ្លើងភូមិកំឡុងធាតមាន14កំឡុងធាតដីទឹកភ្លើងខ្យល់កំឡុងធាតមាន14តើការចង់បានធ្វើដោយកំឡុងធាតអីហើយគិតទេការចង់បានធ្វើដោយកំឡុងធាតដីធ្វើកើតដែរចិត្តចង់បានធ្វើដោយទឹកកើតដែរខ្យល់កើតដែរភ្លើងយល់ទេអញ្ចឹងលោភៈក៏ភ្លើងយល់ទេចង់បានក៏ភ្លើងទោសៈក៏ភ្លើងមោហៈវិញទៀតវិញមោហៈលោភៈទោសៈអបាយភូមិយល់ទេសពថ្ងៃគាត់ភ័យណាស់តែគាត់ស្លាប់មូសស្លាប់រុយនឹងគាត់ភ័យណាស់ប៉ិនគាត់អត់ភ័យនឹងមោហៈទេយល់ទេមោហៈហើយអ្នកនិយាយមោហៈដែរនោះអក្សៀនោះយល់ទេបុត្រសវងនោះមោហៈពេញបឹបមិនទៅអាចនិយាយពាក្យរបស់ព្រះពុទ្ធបានពូពាក្យរបស់ព្រះពុទ្ធជាពាក្យនៃអារម្មណ៍គិតយល់គិតហេតុផលយល់ដូច្នេះអ្នកត្រូវយកមកមើលគិតហេតុផលហើយយល់ទៀតយល់ទេអញ្ចឹងតើតប្រមរសាលោកនឹងមកវិញឯងយល់ទេគឺមកគិតហេតុផលលើពាក្យព្រះពុទ្ធនឹងទៅហើយយល់ហើយនិយាយទៅហើយវាអត់មានយល់ប៉ុណ្ណឹងថាតែចាំមកចេះហ្នឹងចេះចាំចេះចាំតាសែមគាត់និយាយថាលោកសង្ឃមើបួសរៀនឲ្យចេះចាំធម៌វិន័យតែអញ្ចឹងតែចេះចាំអញ្ចឹងពាក្យកណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងត្រូវតែមានការបំភ្លឺឡើងវិញយល់ទេហើយបំភ្លឺឡើងវិញពីណាហាពីណាអាចបំភ្លឺបានព្រមសារលោកហ្នឹងហើយយល់ទេរក្សាលោកអ្នកមានតួនាទីរក្សាលោកនាយករដ្ឋមន្ត្រីលោកយល់ទេរក្សាលោកអ្នករក្សាលោកចុះបើអ្នករក្សាលោកហើយគិតមើលចុះបើអត់ចុះមកធ្វើអាការងារអញ្ចឹងអញ្ចឹងទេឲ្យទេវតាប្រអិនប្រព្រំមានណាផ្សេងចុះមកធ្វើសមហ៎អញ្ចឹងដាក់ឈ្មោះវានាយករដ្ឋមន្ត្រីធ្វើអីហេអ្នករក្សាលោកព្រំរក្សាលោកនោះគឺមានតួនាទីអញ្ចឹងហើយ
គឺមើលថែលោកហ្នឹងហើយហើយលោកហ្នឹងវាដំណើរការអត់ស្រួលព្រោះវាអាញ់នោះវាដំណើរការស្រួលអញ្ចឹងអ្នករាសាលោកទៅចុះមកមើលហ្នឹងហើយយល់ទេហើយសម័យណាឲ្យទៅវិទ្យាសាស្ត្ររីចម្រើនហ្នឹងគឺថាអាសម័យហ្នឹងគឺកាប់ងឹតតែជារយៈពេលនៃងឹតនៃការលែងចេះប្រើទ្វារខួរគិតហេតុផលគឺទៅធ្វើម៉េចឲ្យបានប្រយោជន៍យល់ទេអញ្ចឹងពូចង់ប្រាប់ក្មួយថាក្នុងលោកីយ៍នេះស្អីក៏ដោយដំណើរការតូចតាចយ៉ាងម៉េចក៏ដោយវាមានដំណើរហេតុផលវាយល់ទេអញ្ចឹងពេលដែលក្មួយស្ដាប់ក្មួយឯងយកតែក្បាលមួយមកបានហើយកុំយកចំណេះដឹងក្មួយឯងយកមកណាចំណេះដឹងវិទ្យាសាស្ត្រក៏ដែរចំណេះដឹងអលែងរៀនពីលោកសង្ឃហ្នឹងក៏ដែររៀនពីពូក៏ដែរយល់ទេអត់បានទេអត់មានយកចំណេះដឹងអីទៅទេគឺថាយកហេតុផលស្ដាប់គេមើលលោកអារម្មណ៍គេមិនគេនិយាយមកយើងស្ដាប់ឮតែសំឡេងអត់យកខួរក្បាលយើងទៅបោកហេតុផលឲ្យដឹងអារម្មណ៍គេនិយាយនឹងអារម្មណ៍និយាយដល់ពេលចេញជាសំឡេងមកហើយស្ដាប់ថាសំឡេងហើយអត់ស្ដាប់អារម្មណ៍តែជាស្ដាប់សំឡេងយល់ទេក្បាលវិញហើយបោកអារម្មណ៍បោកអារម្មណ៍គេនោះដើម្បីយល់ថាគេនិយាយអីយល់ទេដល់ពេលវាអត់លែងវាអត់លែងទៅថេវានោះអារម្មណ៍វានោះអារម្មណ៍នឹងខួរជាប់ទៅថេអញ្ចឹងសំឡេងឮបន្តថេអត់សោះអានឹងងាប់បណ្ដោយមិនងាប់គេណាងាប់ខ្លួនយើងយល់ទេដោយសាំងលេងសាំងអីហ្នឹងហែកទៅនិយាយថាបងស្នានឹកបងស្នាគិតគូពីបងឯងចេះចោះវាដឹងអស់វាថាវាដឹងប៉ុន្តែដឹងសាលេងណាអត់មិនដឹងជាអារម្មណ៍គិតយល់ទេអត់យល់ចិត្តអញទេយល់ទេក្មួយឯងត្រូវយល់ពួកក្មួយឯងមានបញ្ញាបញ្ញាស្ទង់ចិត្តគេយល់តាមសភាពបញ្ញានោះយល់ទេវាថាវាដឹងហើយវាដឹងហើយគ្មានដឹងទេវាឮទេវាមិនគិតយល់ទេយល់ទេបើវាគិតយល់រត់ងាប់វាដឹងថាពូអណិតវានោះពូខ្វងខ្វាយវានោះអត់ដឹងទេវិញ្ញាណវាកំពុងតែដេកលក់ទេហើយយល់សពទេយល់ទេពូចង់ប្រាប់ក្មួយឯងយ៉ាងម៉េចពូចង់ប្រាប់ថាក្នុងលោកនេះស្អីស្អីទាំងអស់កើតក្រោមដំណើរហេតុនឹងផលលោតព្រោះកម្មបង្កើតលោកកាយអធមយល់ទេកម្មជាហេតុលោកកាយជាផលអញ្ចឹងដំណើររឿងទាំងអស់ក្នុងលោកីទាំងអស់ដំណើរគេយកគ្នាគេស្អីស្អីដំណើរដឹកនាំប្រទេសខ្មែរទៅមិនយូនយល់ទេខ្មែរមិនស្ទើរតែមានដំណើរវាយល់ទេក្មួយឯងមានបញ្ញាគឺវិញ្ញាណវិលត្រមាក់គិតហេតុផលយល់ដឹងអាអត់បញ្ញានោះយល់ពីអាអត់បញ្ញានោះយល់ទេហើយអាអត់បញ្ញាតែគ្រូវាមិនស្គាល់ផងហ្នឹងតែយល់ក្មួយឯងមិនអញ្ចឹងបានគេថាយួនឆ្លាតណាបានអាខ្មែរអាឡប់ដែរទេយល់ទេវាអាសវៈកំឡុងទៅភ្លើងហ្នឹងមិនគិតចិត្តយើងយល់វាស្មានទេគ្មានយល់ទេយល់ទេគិតមិនយល់ទេគិតបោកហេតុផលមិនយល់ទេបើអត់យល់ទេអត់ឆ្លាតទេបើអត់ឆ្លាតទេយកឲ្យខ្មែរបានបើមនុស្សដូចអញទាំងអស់ចាំយកបានតាបានមនុស្សដូចហែងនោះបានយកបាននោះភ្លឺដូចគ្នាយល់ទេភ្លឺដេឆានខ្មែរដេឆានសបោះយល់ទេបើលើសបោនរੂសបោផេតដែរពូទៅរៀនពីខាងគេមកយល់ទេទៅរៀនល្បិចពីយួនមកអញបើដឹកនាំសក់វិញញ៉ាំប្រាប់ហែងកូនអញមិនឲ្យប៉ះយួនទេបិទជ្រាប់ក្នុងដែនមួយមិនបាច់រស់ស៊ីទៅកូន
យល់ទេអត់ឲ្យកូនចុះនរក់ទេកុំទៅតាក់តងជាមួយសាសនឹងនរក់ទេនរក់បើមើលឃើញសភាពលោកីថាវាឆ្លាតជាងដេឆានប៉ុន្តែឯងគិតមើលបើវាងាប់ទៅចុះនរក់ហ្នឹងឆ្លាតអីយល់ទេដេឆាននៅលើដេឆានជាសត្វទុគតិភពលើលើគេបំផុតគ្រាន់បាននឹងនរក់យល់ទេល្បិចកលហើយល្បិចកលយកទៅធ្វើអីមកឯងគិតមើលមនុស្សគឺមានតែសបកមួយនិងវិញ្ញាណមួយសបកមួយនិងវិញ្ញាណមួយតែប៉ុណ្ណឹងទេយល់ទេមកលេងហ្គេមដោះកងទុកអត់មានប្រពន្ធទេអត់មានកូនទេអត់មានពូជសាសទេហើយដល់ពេលវាយួនវាហូចអញ្ចឹងវាលួចយកទៅឲ្យពូជសាសវាអាពូជសាសវានឹងខុសហើយល្បិចណាស់ល្បិចយកទៅឲ្យពូជសាសវាបើវាមានល្បិចហ៎គឺថាវាធាក់យើងឲ្យចុះនរក់ហើយវារត់ឡើងឋានសួគ៌អាហ្នឹងមិនមានល្បិចបើធាក់យើងឲ្យវាចុះនរក់កាន់ជ្រៅល្បិចអីទេហ៎ល្បិចប្លែងខ្លួនឯងនោះយល់ទេឆ្លាតណាស់ទេបានតែហើយវាល្ងងដេឆានដែរនោះយល់ទេអញ្ចឹងអាការគិតហេតុផលយល់ហ្នឹងយល់តំណើនោះឆ្លាតណាស់ក្មួយបញ្ញាហ្នឹងពូចង់ឲ្យក្មួយគិតឲ្យឃើញថាក្នុងលោកីនេះគឺថាស្អីក៏ដោយគុំមានតំណើវាដែរតំណើវាហេតុផលហេតុផលហេតុផលតំណើអញ្ចឹងពេលដែលក្មួយមកស្ដាប់មិនបាច់យកអីមកទេយកតែកាល់ស្យូមួយមកយកតែក្បាលមួយមកដែលក្បាលជាទ្វារមโนចេះបោកហេតុផលចេះបោកហេតុផលយល់តំណើតែប៉ុណ្ណឹងបានហើយស្ដាប់ពីណាក៏ដោយស្ដាប់ពូក៏ដោយពូស្ដាប់ក្មួយក៏ដោយពូអត់មានយកស្អីទៅបោកទេយកស្អីទៅផ្ទៀងទេមិនយកទៅថេទៅផ្ទៀងទេណាអត់ទេយកហេតុផលទៅផ្ទៀងបោកហេតុផលយល់បោកហេតុផលយល់អូអានឹងនិយាយមានហេតុផលត្រូវអញ្ចឹងអារម្មណ៍ឯងកំពុងស្ដាប់មានន័យថាអារម្មណ៍ឯងទៅទេ MT ទៅទេជាខ្សែវិញ្ញាណវាអត់មានផ្ទុកដោយទៅថេដល់ពេលព្រះអាណាគាមិនខឹងទេអញ្ចឹងមកស្ដាប់អញបញ្យល់ហេតុផលមិនខ្មិចក៏គាត់មិនយល់អញប្រាប់ថាខឹងហើយមើលពីចង្អាយមកឃើញអញខឹងយល់ទេឃើញអញស្រែកប៉ុន្តែវិញ្ញាណអញព្រះអាណាគាណាមិនសោតាណាគាណាវិញ្ញាណវិលត្រូវមាក់ណាវិញ្ញាណវិលត្រូវមាក់គិតហេតុផលយល់ហើយស្រែកវ៉ាយអានឹងមិនមែនត្រឹមតែធាតុភ្លើងជាទូសទេណាព្រះដែកចាស់គុណដែកចាស់គឺភ្លើងព្រះដែកចាស់គុណកំឡុងធ្វើភ្លើងជាគុណងាប់អើយព្រំអាណាគាណាអកនិតកព្រំអាគីនេតកលេឆេះមានន័យថាមើលហើយយល់គិតយល់ហើយយល់ហើយលោកីយចិត្តតើមិនលោកុត្រចិត្តណាលោកីយចិត្តតើអាណាគានឹងយល់ហើយអញ្ចឹងនៅប្រើកម្លាំងធាតុភ្លើងហ្នឹងសូម្បីតែប្រពុតអត់មានប្រើកម្លាំងធាតុភ្លើងក៏នៅមានកិរិយាដែរស្រេចដែរតេះឌីលបកុលដែរគួរតេះឌីលអណៃកបរិយាយប្រពុតជាប៉ាន់គំរូដល់ពេលអញ្ចឹងបើប្រពុតអត់ស្រេចអត់អីធ្វើប៉ាន់គំរូហែងកាត់ដែរណែមើលតថាគតតថាគតធ្វើប៉ាន់ឲ្យអានោះធ្វើជេរប្រពុតជេរនោះតែកុំនិយាយមួយវាយល់ទេ
ធ្វើបុណ្យណាពុទ្ធកេះព្រះអនន្តនោះបុណ្យអ្នកស្រុកបុណ្យអ្នកស្រុកមានន័យថាអត់ដឹងខ្យល់អីទេបុណ្យអ្នកស្រុកយល់ទេអ្នកស្រុកមានន័យថាអត់ដឹងខ្យល់អីទេហើយថែមទាំងបុណ្យថោកទៀតអញបបរែហើយពួកអញមកបំភ្លឺធម៌ពុទ្ធអញ្ចឹងអញប្រាប់បុណ្យម៉ែវាអីបុណ្យដើម្បីខ្លួនឯងនឹងបុណ្យម៉ែវាប្រាប់ថាធ្វើអញ្ចឹងបុណ្យហ្នឹងយល់ទេវានឹងអត្តាឯងវានឹងវិញ្ញាណនឹងគាត់ទុកគិតដឹងតែអាណាខ្វះឲ្យស៊ីទៅអាណាមិនខ្វះទេខូចពេកកុំឲ្យស៊ីបើមានចាក់ចោលហើយយល់ទេវិញ្ញាណតាអត់មានអត្តាណាអញ្ចឹងដល់ពេលហែងមកស្ដាប់ស្ដាប់ពីណាក៏ដោយមិនស្ដាប់ពូទេស្ដាប់ពីណាក៏ដោយត្រូវក្នុងខ្លួនហែងនឹងចាំតបោកហេតុផលបានហើយគេយើងមានហេតុផលអូខេយល់ទេកុំយកចំណេះដឹងហែងយកទៅផ្ទៀងចំណេះដឹងបែបពជាសាសកុំយកទៅផ្ទៀងណាយល់ទេគឺអញនិយាយហេតុផលអាសែងឡុងឯងស្ដាប់អត់បានណាអញ្ចឹងយកចំណេះដឹងពជាសាសវាទៅផ្ទៀងពជាសាសលោកីយ៍ពិតជាប់ពវៈតណ្ហាយល់ទេគឺថាគិតឲ្យយល់ដំណើរដំណើរហេតុផលហ្នឹងគឺដំណើររបស់លោកីយ៍ហ្នឹងហ្មងអញ្ចឹងរឿងក្នុងលោកីយ៍វាមានដំណើរវាមុននឹងយកគ្នាវាមិចភ្នែកដាក់គ្នាវាអីមានដំណើរវាសាច់រឿងវាមកវាមានហេតុផលវាយ៉ាងម៉េចយល់ទេវាមានដំណើររឿងវាមិនទៅដល់កាំងស្ញាញ់មកដល់ចាប់ដើមហ្មងទេវាមានដំណើរវាវាមកម៉េចម៉េចមិនហេតុផលយល់ទេហើយហែងតបុកហេតុផលបុកហេតុផលខុសអីអត់អត់បុកហេតុផលខុសគេថាពីរនាក់យកគ្នាអញបុកហេតុផលខុសមិនយកទេយល់ទេមើលហេតុផលផងយល់ទេអញតែភ័ស្តុតាងឃើញនឹងភ្នែកហ្នឹងដល់ហេតុផលមិនត្រូវអញថាភ័ស្តុតាងមិនស្រួលទេហែងទៅសារជឿម្ដងទៀតមិនចំទេមិនដូចភ័ស្តុតាងអញឃើញភ្នែកទេព្រោះហេតុផលវាមិនត្រូវយល់ទេហ្គេមនេះជាហ្គេមបុកហេតុផលហ្គេមតកវិជាហ្គេមបុកហេតុផលអញ្ចឹងបានរឿងហេតុផលហ្នឹងសំខាន់ណាស់ព្រោះហ្គេមគេហ្គេមបុកហេតុផលជាប្រភេទហ្គេមតកវិជាដូចលេងអុកអញ្ចឹងណាមិនមែនជាកីឡាប្រដាល់ទេយល់ទេកីឡាដែលប្រើក្បាលគិតអានេះហ្គេមមួយដែរហ្គេមគិតហេតុផលយល់ទេហ្គេមគិតហេតុផលហ្គេមតកវិជាហ្គេមគិតហេតុផលអញ្ចឹងបានមានហេតុផលហ្នឹងណាព្រោះត្រូវគិតហេតុផលថាហេតុផលហ្នឹងមកពីណាហេតុផលហ្នឹងថាហេតុផលហ្នឹងមកពីកម្មបកាត់លោកីយ៍ហ្គេមនេះជាហ្គេមតកវិជាគិតហេតុផលរកការយល់រឿងពិតដំណើរចិត្តវាពិតរកការយល់អាដំណើរចិត្តវាពិតដំណើរសាច់រឿងវាពិតហ្នឹងយ៉ាងម៉េចហ្គេមគិតហេតុផលហ្គេមតកវិជាអញ្ចឹងក្មួយត្រូវគិតឲ្យយល់ថាក្នុងលោកនេះស្អីស្អីទាំងអស់វាមានដំណើរវាមានហេតុផលវាអត់មានឈប់ឈប់ឈប់កាំងកាំងម្ដុំនេះទោះបីអញថាហេតុខាងដើមហេតុខាងដើមហេតុខាងដើមហ្នឹងគឺថាប្រៀបធៀបប្រៀបធៀបនឹងអានេះខាងដើមបើមានអាខាងដើមទៀតអានេះខាងដើមអញ្ចឹងវាមានលក្ខខណ្ឌវាខាងដើមហ្នឹងកាលហែងនៅពីក្មេងកាលដំបងដៃអាដំបងដំបងតាមពិននៅណាណោះកលាប៉នៅណាណោះមុននឹងទៀតមិនហែងកុំចាប់ពាក្យគេហ្នឹងអញស្អប់អាណាមូលពាក្យគេហើយមើលចេតនាវានិយាយថាម៉េចដំបងនោះវាចង់និយាយម៉េចកុំមូលចេតនាគេជឿលេះគេចង់និយាយថាម៉េចថាវាអត់មានអាដំបងមកទេពិភពលោកដំបងដៃមុនដំបងកលាប៉នឹងមកពីណាដំបងទៅអូយគិតអីអានោះយល់ទេ
គិតតែរស់ក្នុងលោកីយ៍នឹងឲ្យត្រូវហេតុផលត្រឹមត្រូវទៅចិញ្ចាក់កងទុកទៅគិតអញ្ចឹងគិតដោយអញ្ញាណភូសាកលាបៈនឹងដបងដៃពីណាបកើតកលាបៈនៅណាទួនឹងសួរឲ្យអ្នកជួយចាញ់សួរចង់ផ្ចាញ់អ្នកជួយយល់ហើយអញជួយប្រាប់តើសួរផ្ចាញ់អ្នកជួយងាប់ហែងយល់ហើយតោះតកចង់ឲ្យអ្នកជួយចាញ់